រឿងមន្តស្នេហ៍រាត្រីភាគទី10ពេលអាចដៅដឹងថាព្រោះរឿងអ្វីតែរឿងនោះវាយូរយារទៅហើយពេលនេះលីអូននិងនីខូលក៏រៀបការជាមួយគ្នាមានកូនមានគ្រួសារតែហេតុអីនាងក្រមុំនៅតែធ្វើរឹកដូចជាស្អប់ខ្ពើមខ្លាំងម្ល៉េះសុខសប្បាយណារ៉ាតបមុននឹងលើកចានទៅទុកក្នុងរទេះរុញដើម្បីយកទៅដាក់នៅខាងក្រៅបន្ទប់ឲ្យមេផ្ទះមកជើកសិនថាគៀងមួយនេះចានលើកបំផុតគឺជាកន្លែងស្នាក់នៅរបស់ក្រុមគ្រួសារនិងសាច់ញាតិជិតស្និទ្ធរបស់ត្រកូលស្កេសីរវ៉ាដាក់បុគ្គលិកសិតតដឹងច្បាស់ថាត្រកូលធំទាំង5មកស្នាក់នៅណារ៉ាចូលចិត្តស្នាក់នៅទីនេះម្នាក់ឯងបន្ទាប់ពីធ្វើការមានអារម្មណ៍ថាខ្សោះល្វើយត្រូវការសម្រាកទីនេះស្ងប់ស្ងាត់និងគ្មានអ្នករំខានចិត្តទៅខ្លាចជាកន្លែងដែលចូលចិត្តតែងតែមកសម្រាកតាមម្នាក់ឯងពេលហត់នឿយឬអផ្សុកតែលើកនេះមិនគិតថាបាននៅបន្ទប់ផ្លោះដែលភ្នាក់ងារជាបន្ទប់របស់ស្រីស្រីដែលចៃដន្យមកជាមួយគ្នាហើយជួបវិញសិនសូទៅដាក់ខ្លួនលំបាកនឹងធ្វើអីមិនត្រូវនាងចង់គេចមកខ្ញុំតដល់ណាណារ៉ាវិញសិនសូសួរព្រោះអត់មិនបានព្រោះរហូតមកដល់ពេលនេះហើយនាងនៅតែធ្វើរឹកដូចចង់គេចមកទៀតខ្ញុំអត់មានទេគ្រាន់តែយករទេះទៅដាក់នៅខាងក្រៅតិចទៀតមិនផ្ទះមកយកហើយនាងតបបែបនោះដែលការពិតនាងមានចេតនាគេចវេះដល់ការរុញរទេះចេញទៅក្រៅតែក៏ត្រូវគេចាប់ដៃចាប់វិញណារ៉ាអូទានដល់ការភ្ញាក់ផ្អើលមិនតាន់បានតាំងខ្លួនផងក៏ជួបនឹងរឿងបែបនេះទៅហើយនឹងទោះជាមានអាយុតិចជាងត្រឹមតែមួយឆ្នាំប៉ុណ្ណោះដូច្នេះហើយទៅហៅគេដោយឈ្មោះនេះប្រហែលឆ្នាំហើយដូចយ៉ាងខាន់និយាយគ្នា1 2ឬ3គេសួរប្រុសមិនយល់មែនគេដឹងថាណារ៉ាខឹងនឹងទោះចិត្តរឿងដល់ខ្លួនឯងភ្ជាប់ពាក្យជាមួយនីខូលតាគ្រប់គ្នាក៏ដឹងថាធ្វើដើម្បីដាក់សម្ពាធលីអូតែប៉ុណ្ណោះនឹងមិនយល់ទេថាហេតុអីបានជានាងមិនព្រមនិយាយមិនព្រមមើលមកគេយ៉ាងធំធំហើយវិញនៅឆ្ងាយគ្នាវាជារឿងធម្មតាដែលស្រីយ៉ាងនោះអីខ្ញុំខានជួបមក3ឆ្នាំហើយមែននាងនាំខ្លួនឯងចេញឆ្ងាយពីគ្រប់គ្នាគេឯងមកជួបគ្នារាល់ឆ្នាំតែនាងអត់នោះទេហេតុអីណារ៉ាហេតុអីព្រោះខ្ញុំឬបើវាមកពីខ្ញុំហើយយ៉ាងម៉េចនិយាយគ្នានៅត្រង់នេះនិយាយឲ្យយល់នាងកាត់ឈួតស្អីនាងក្រមញោខ្លួនព្រោះយូយូម្ដងដល់ឃើញវិនសិនសូមួម៉ៅបែបនេះមិននោះទេនាងនិយាយខុសនាងខានជប់មុខគេនៅក្នុងគម្លាតដាស់ចិត្តបែបនេះ3ឆ្នាំច្រើនជាងតើមិនដឹងថាគេផ្លាស់ប្ដូរចាំមិនខ្លះគ្រប់គ្នាទៅតល់មិនថាជានីខូលីអូសិតទៅសុរុបនាងចង់និយាយចង់ដឹងថាចាំមិនចាំម៉ាតែនាងនាំខ្លួនឯងចេញពីក្រុមគ្រួសារដឹងតែថានៅក្នុងខ្សែភ្នែកគ្រប់គ្នាមើលមកខ្ញុំចាំមិនគិតថាខ្ញុំកាច់ដាស់នាងដល់ថ្នាក់នាងមិនចង់នៅចិត្តខ្ញុំធ្វើអីខុសប្រាប់មកវិនសិនសូខ្ញុំដៃរបស់នាងភាពតាមតឹងមួម៉ៅដែលសរសំអររយៈពេលច្រើនឆ្នាំចាប់ផ្ដើមផ្ទុះសំឡងមុខរបស់នាងដោយការគំគួនមិនខុសទេអ្នកដែលខុសគឺខ្ញុំសំទៅផងវិញខ្ញុំក្រំតែរវល់ការងារនិយាយមិនតាន់ចាប់ផងក៏ត្រូវភ្ញាក់ព្រឺពេលដែរសំឡេងស្អករឹងកំព្រឹសស្រែកខ្លាំងខ្លាំងដាក់រវល់ការងារការងារឈួតស្លាប់ស្អីរបស់នាង3ឆ្នាំ3ឆ្នាំដែលនាងមកថប់យកចិត្តទុកដាក់ចំពោះខ្ញុំឬវិញណារ៉ាដំឡើងសំឡេងពេលវិនសិនសូចាប់ផ្ដើមក្តៅក្រហាយដល់ថ្នាក់គ្រប់គ្រងខ្លួនឯងមិនបានពេលនេះយើងប្រហែលជានិយាយគ្នាស្ដាប់មិនបានបើនៅតែកំហុសដល់គ្នាបែបនេះខ្ញុំយ៉ាងម៉េចវាជារឿងរបស់ខ្ញុំវិញស្រាប់តែបើមានកម្មវិធីជួបជុំគ្រួសារទៀតពេលណាខ្ញុំនឹងសុំទោសគ្រប់គ្នាដល់ខ្លួនឯងសុំទោសលោកផងខ្ញុំក្រំតែមានអារម្មណ៍អារម្មណ៍ស្អីវិនសិនសូកំហុសពេលដែលនាងនិយាយស្ដីរដាក់រដប់រលីងរលងទឹកភ្នែកអឺលោកខ្ញុំទេខ្ញុំចង់នៅម្នាក់ឯងនាងក្រមុំនិយាយដល់មិនសំណោះសំណោះរលាស់ដៃចេញដល់ភាសាក៏ក្រោះហើយក៏គិតថាដើរចូលបន្ទប់ដែរសម្ដីរបស់វិនសិនសូដូចជាដៃក្តៅដែលចាក់ចំបេះដូងរបស់នាងខ្លាំងៗប្រើខ្នងដៃជួរទៅភ្នែកពេលវាដូចជាចង្ហោ
ពេលដែលប្រាចុងជើងបិទទ្វារក៏គិតថាប្រហែលជាគេចផុតហើយតែមិនស្មានថាត្រូវរុញតល់តបកាប់មុខប្រែខ្លួនក៏ត្រូវភ្ញាក់ផ្អើលពេលរៀងធ្វើឆ្លាស់របស់អ្នកដែលនឹករលឹកគ្រប់ដង្ហើមចេញចូលឈរនៅចំពោះមុខត្រូវខ្លាចជាស្អីនឹងគ្នាសិនមែនទេតើខ្ញុំមានសិទ្ធិបញ្ជានាងគេសួរដែរសិនមែនតិចគួរឲ្យខ្លាចធ្វើឲ្យណារ៉ាក្រវិក្បាលមិនមែនទេវិញចង់ធ្វើស្អីនាងស្រែកដល់ការភ្ញាក់ផ្អើលនឹងលើពីភ្ញាក់ផ្អើលទៅទៀតពេលដែលគេដោះខោអាវចេញយកដល់ទេណារ៉ាយកដល់ទេណារ៉ាមានស្អីស្អីគ្នាពេលនេះហើយនាងនឹងបានឈប់កិច្ចពីខ្ញុំគេកំហកដល់អត់មិនបានពេលមកដល់ដំណាក់កាលនេះទៅហើយណារ៉ានៅតែមិនផ្លាស់ប្ដូរដោយតែនាងនិយាយយើងធំធំអស់ហើយងាកមកមកនិយាយគ្នាមិនបានអីចឹងឬកំធ្វើបាត់នេះវិញវាមិនល្អសំឡេងសតុនស្រែកហាមដែលការភ័យខ្លាចពេលនេះខ្សែភ្នែករបស់វិនសិនសូគឺឲ្យខ្លាចខ្លាំងណាស់នាងមិនធ្លាប់ជួបស្ថានភាពបែបនេះក៏ខ្លាចចង់គេចទៅណាក៏មិនបានរៀងខ្ពស់ស្លាស់របស់គេបាត់ផ្លូវចិត្តពេលនេះនាងនៅក្រោមការគ្រប់គ្រងរបស់គេខ្លាចថាត្រូវធ្វើបាបដែលវាមិនមែនជាចរិតរបស់គេហើយបែបណាទៅវាល្អវិនសិនសូសួរដល់ការគំគួនវាគួរឲ្យខឹងខ្លាំងដែរទេគេព្យាយាមតាមរកនាងចង់ជប់មុខចង់និយាយជាមួយតែនាងបែរជាព្យាយាមរត់គេចមិនព្រមស្ដាប់អីទាំងអស់យើងនិយាយគ្នាតាមសម្រួលអូខេទេតែពេលនេះជួយថយចេញសិនទៅបានទេនាងក៏បំប្រាប់ដែរសម្ដែងស្អកខ្សោះកាន់តែពេលនេះគេអាក្រាតល្វែងលើស្មារតីដូចជាហោះហើរចេញពីខ្លួនគិតអ្វីមិនចេញនាងសម្លឹងមើលមុខសង្ហាររបស់អ្នកកំឡោះសង្ឃឹមថាគេយល់ថាពេលនេះនាងខ្លាចខ្លាំងប៉ុណ្ណានឹងត្រឡប់ទៅធ្វើជា Vincent So មនុស្សដើមដែលមានទឹកចិត្តនិងហេតុផលចំពោះប្អូនជានិច្ចតែហើយក៏ត្រូវឆ្លាស់ទឹកមុខនិងប្រយោគបន្តរបស់គេដែលស្ដាប់ទៅវាមានភាពដាច់ខាតមិនដឹងថាត្រូវអង្វរក៏គេយ៉ាងម៉េចអត់ខ្ញុំកំពុងស្ដាប់ហើយតើវិញណារ៉ាជាអ្នកកំហុសវិញម្ដងព្រោះអ្នកកំឡោះគិតតែឈើសំកាំងមិនព្រមងាកចេញទៅណាមិនឃើញនាងស្ដាប់គេតបមកវិញដល់សម្ដីរាស្មើធ្វើឲ្យនាងត្រូវលៀនអណ្ដាតលិតបបោមាត់ដល់គ្រាមស្ងួតរបស់ខ្លួនឯងខ្លាំងខ្លាំងណាស់ថាគេនឹងធ្វើរឿងគួរឲ្យខ្លាចមិនដឹងទេថាអាកប្បកិរិយារបស់ខ្លួនឯងតាក់ទាញខ្សែភ្នែករបស់គេជាងពីអ្វីទៅទៀតខ្ញុំក៏ពឹងស្ដាប់ពិតមែននាងក្រមុំព្យាយាមប្រាប់អស់ពីសមត្ថភាពធ្លាក់ថ្លាំក្ដុកពេលវិនស៊ីនសូច្របាច់ចង្ការដើម្បីឲ្យប្រសាទភ្នែកនិងនិយាយជាមួយអញ្ចឹងមើលភ្នែកខ្ញុំគេមិនព្រមឈប់បាក់សម្ពាធធ្វើឲ្យណារ៉ាសឹងទៅគិតអីមិនចេញពេលដែលគេបញ្ជានាងព្យាយាមប្រសាទភ្នែកជាមួយសំឡេងបេះដូងលោតដុកដាក់សឹងទៅលុបសម្លេងគ្រប់យ៉ាងដោយបរិយាយបំពង់កោនាងទៅជាខាសកែភ្នែកពើប្រភេទរបស់ Vincent So ដូចមានវេទមន្តម្យ៉ាងដែលធ្វើឲ្យសឹងតែមិនមែនជាខ្លួនឯងនាងខឹងខ្ញុំឬអីគេសួរសម្លេងស្ដាប់ទៅដូចជាទុកការឈឺចាប់ធ្វើឲ្យអ្នកស្ដាប់ឈឺចាប់ដែរអត់ទេណារ៉ាកុហកហើយហេតុអីចាំបាច់គេចមកខ្ញុំដែរខ្ញុំអត់មានទេនាងតបហើយក៏ចង់យំខ្លាំងណាស់នាងមិនធ្លាប់ជួបអារម្មណ៍មានសម្ពាធដល់ថ្នាក់នេះធ្វើឲ្យបេះដូងសឹងតបាច់ឲ្យបានហើយហេតុអីយើងមិនបាននិយាយគ្នាណារ៉ាប្រហែលឆ្នាំហើយនេះវាកន្លងផុតទៅប្រហែលឆ្នាំហើយដែលយើងខានជួបគ្នានៅកំឡុងកំហកមិនឈប់ធ្វើឲ្យទឹកភ្នែករបស់ណារ៉ាដដកនៅក្នុងប្រឡងភ្នែកត្រូវហោនាងចង់លើកដៃជូតវាចេញតែធ្វើមិនបានដោយសារត្រូវចាប់ចាប់រហូតកំរើកមិនបានទាំងខ្លាចទាំងខ្មាសអៀននឹងខ្សែភ្នែករបស់ Vincent So ដែលចោតប្រកាន់នាងខានតែខ្ញុំចាប់ពីជាមួយ Nicole មែនទេ Vincent So សួរតាមត្រង់តែណារ៉ាមិនព្រមនិយាយនាងក៏ដឹងថាខ្ញុំស្រឡាញ់ Nicole ដូចប្អូនស្រីពេលដែលចាប់ពាក្យគឺក្រាន់តែចង់បង្កប់ឲ្យលីអូត្រឡប់មកពីអេស៊ីបប៉ុណ្ណោះតែវាមិនមកកម្មវិធីរៀបចំទៅហើយប៉ានីខលគឺជាសម្ដេចអ៊ីលនីខលគឺជាប្រធានម្ចាស់បើមិនធ្វើໄວម្ចាស់ពេលនោះនីខលនឹងត្រូវមើលមកយ៉ាងម៉េចពេលគេអធិប្បាយណារ៉ាក៏យំកាន់តែខ្លាំងព្រឹកគ្រប់យ៉ាងវាប្រាប់ច្បាស់ហើយថាគេបារម្ភអារម្មណ៍របស់នីខលមន់តរោជាងអារម្មណ៍របស់នាង
ទោះហេតុផលគ្រប់យ៉ាងវាច្បាស់លាស់ថាហេតុអីបានជាធ្វើបែបនោះតែអារម្មណ៍របស់មនុស្សស្រីមានឥទ្ធិពលលើភាពខុសត្រូវទាំងអស់រហូតដល់អត់ខឹងខ្លួនឯងមិនបាននាងមិនដឹងទេថាគួរជាណាស់នីខូលដែលអាណិតស្រឡាញ់ដោយប្អូនស្រីថែមទាំងពេលនេះស្រីតូចម្នាក់នេះคล้ายជាប្អូនថ្លៃរបស់ខ្លួនដែរតែអារម្មណ៍លងីលងើវាមិនព្រមរលាយបាត់ឈឺមែននាងឈឺស្អីណារ៉ាណារ៉ាក៏ចង់សួរខ្លួនឯងដូចគ្នាថាតើកើតឈឺស្អីឲ្យប្រកបឬវាក៏ឡងផុតទៅហើយនីខូលនិងលីអូរៀបការមានក្រុមគ្រួសារដ៏កក់ក្ដៅមានសុភមង្គលទៅហើយសោះតែនាងបែរជាតូចចិត្តតវ៉ាវីនសិនសូវាគឺជារឿងដ៏គួរឲ្យមួម៉ៅនឹងខ្លួនឯងមិនតិចទេនាងក៏ដឹងថានីខូលនិងលីអូស្រឡាញ់គ្នានាងមកខឹងខ្ញុំស្អីណាស់ណាគឺប្រាប់ហើយតើថាពេលនោះខ្ញុំត្រូវការបង្កប់ឲ្យលីអូត្រឡប់មកពីអេស៊ីបវិញវីនសិនសូដំណើរសម្ដែងទៅអត់មិនបានមិនយល់ថាគឺជារឿងឈួតឡប់ស្អីធ្វើឲ្យណារ៉ាខ្លាចជាមនុស្សគ្មានហាត់ផលបែបនេះខ្ញុំឈឺក្បាលវិញលើខ្ញុំទេខ្ញុំមិនបានខឹងមិនបានស្អប់អីទាំងអស់ពេលនេះខ្ញុំចង់នៅម្នាក់ឯងនៅម្នាក់ឯងហើយនាងនឹងរត់គេចទៀតទេប្រាប់មកថានាងត្រូវការអីអបកត់ណារ៉ានាងកំឡោះនៅតែមិនឈប់កំហកហត់នៅនឹងការរត់តាមអធិប្បាយខណៈពេលដែលនាងមិនព្រមស្ដាប់អីទាំងអស់សុំតែផឹងខ្ញុំហត់នៅចង់សម្រាកណារ៉ានិយាយដល់ការឈឺចាប់កដៃដែលត្រូវចាប់កាន់តែចាប់ផ្ដើមឈឺព្រោះកែកាន់តរិទ្ធមិនព្រមលេងអញ្ចឹងគេទៅវិញសសននិយាយដល់សំមេតជាធ្វើនាងត្រូវងើបភ្នែកមើលអ្នកម្ខាងទៀតការភ្នែកមើលខ្លំចោកទៅដល់ដំណាក់ទឹកបើរៀងធំបន្តិចពេលឃើញមុខសង្ហារបស់គេលោមកចិត្តនាងងាកមុខចាញ់ភ្លាមភ្ញាក់ផ្អើលដល់ថ្នាក់ភ្លេចយំបេះដូងលោតញាប់ខ្លាំងណាស់នាងមិនមែនជាស្រីតូចមិនដឹងខ្យល់អីដែលមិនដឹងថាវិនសិនសូកំពុងតែចង់ធ្វើអីពេលដាក់បាត់ភ័យទើបរើបំរះភ្លាមអត់ទេវិនអត់ទេនាងស្រែកដល់ការភ័យខ្លាចតែត្រឹមមួយសន្ទុះប៉ុណ្ណោះសំឡេងស្រែកហាមក៏ត្រូវលេបត្របាក់មិនបន្សល់ទុកស្លាកស្នាមពេលគេទម្លាក់បបោមាត់មកថាបជាជក់តាមទំនឹងចិត្តដើម្បីប្រកាសភាពជាម្ចាស់ណារ៉ាព្យាយាមរើបំរះតែស៊ូកម្លាំងអ្នកកំឡោះមិនបានកម្លាំងរបស់នាងកាន់តែថយទៅថយទៅជារឿយៗសម្លៀកបំពាក់ដែរធំជាងខ្លួនត្រូវទាញចេញម្ដងមួយបានយ៉ាងងាយធ្វើឲ្យនាងញយខ្លួនទៅត្រឹងឈុតស្អាតត្រូវបះចោលដោយមិនសំណោះតាមដកខោនិងឈុតខ្នងដែលរបូតចេញពីរាងកាយនាងបានតែញយខ្លួនទៅត្រឹងដើកូនសັບធ្លាក់ទឹកធ្វើឲ្យវិញមិនបានក្រៅពីជុំអង្វរកដើម្បីឲ្យគេយកយល់តែមើលទៅវិនសិនសូដូចជាត្រូវមកបាំងមិនព្រមស្ដាប់អីទាំងអស់ក្រៅពីសម្លេងបេះដូងខ្លួនឯងដែលបញ្ជាឲ្យដើរទៅមុខបើមិនធ្វើបែបនេះនាងគ្មានថ្ងៃឈប់ចាំទុករឺរីវាកាត់ឡើងព្រោះនាងតែម្នាក់គត់គេប្រកាសច្បាស់ច្បាស់ដើម្បីប្រាប់ថាមិនព្រមធ្វើតាមការអង្វរកររបស់នាងនាងក្រុមភ្ញាក់ប្រើព្រឹសសបខ្ញាក់ខ្ញាក់ពេលដែលត្រូវប្រកាសភាពជាម្ចាស់មិនតាន់បានត្រៀមខ្លួនផងវិនសិនសូក៏ហាច់ហួរដោយគ្មានមេត្តានាងខំវត្តទឹកភ្នែកស្រក់ពេលដែលឈឺឈៀបឈៀបហាក់ដូចរាងកាយត្រូវកាត់ជាពីរខ្យល់ដង្ហើមដង្ហក់មុននឹងសម្លេងធ្ងន់ធ្ងរលើកសេកសេវពេលដែលចង់ម្រាមដៃរឹងមាំស្ទាបអង្អែបបើមាត់បង្កប់ឲ្យសម្លេងស្រែកដែលចេញពីចិត្តនាងឮកាន់តែច្បាស់មើលមកខ្ញុំវិញសន្សំម្នាក់នេះឲ្យគឺជាម្ចាស់របស់នាងលេអូណារ៉ាណារ៉ាភ្ញាក់ដឹងខ្លួននៅព្រឹកថ្ងៃថ្មីរាងកាយរបស់នាងឈឺចាក់រួយតែពេលប្រែខ្លួនសម្លេងធ្ងន់ធ្ងរដល់ការឈឺចាប់នោះក៏រលាយបាត់ពេលឃើញនារីម្នាក់ដេកលក់ដែលកើខ្នើយតែមួយនាងក្រមុំបាក់ភ្លេចធំធំទាំងភាពផ្អើលនិងរសាប់រសាល់ទាំងវល់វល់ក្នុងពេលតែមួយរហ័សខំមាត់ដើម្បីទប់សម្លេងទាំងអស់កន្លងផុតទៅច្រើនឆ្នាំហើយនេះជាលើកដំបូងដែលនាងបានឃើញមុខរបស់គេច្បាស់និងចិត្តដល់ថ្នាក់ចុងច្រមុះជុលគ្នាដោះដូរខ្យល់ដង្ហើមគ្នាស្ងាត់ស្ងាត់នៅលើក្រេធំទូលាយចាំបានថាយប់មិញមានរឿងអីកើតឡើងខ្លះមុននឹងវាចុះពីក្រេយឺតយឺតថ្នមថ្នមដែលខ្លាចថាធ្វើឲ្យគេភ្ញាក់ហើយវាច្បាស់ជាមានរឿងមិនល្អនោះទេ
ខ្សែភ្នែកចង្រៃរំកិលចេញពីមុខស្អាតមកដល់កនិងដើមទ្រូងហាប់ណែនមើលឃើញស្នាមក្រហមដែលជាប់បាញ់បានបន្សល់ទុកនៅលើរាងកាយរបស់គេព្រោះខ្លួនអាចត្រូវធ្វើបាបរហូតដល់ដកដង្ហើមមិនពេញពោះក៏អត់ដង្ហើមលើកដៃធ្ងន់ចេញពីចង្កេះដោយការប្រឹងប្រយ័ត្នវិនសិនសូនៅតែដេកលក់គេធ្វើដំណើរផ្លូវឆ្ងាយទើបតាមមកដល់ការពីជប់អឺនៅមិនតាន់បានដេកបានពួនដូច្នេះហើយទើបមិនដឹងខ្លួនទោះជានាងលើកដៃគេចាញ់ក៏ដោយនាងដកដង្ហើមធូរទ្រូងពេលចាញ់ពីរវងដៃវិនសិនសូបានហើយពេលនេះគេក៏មិនតាន់ភ្ញាក់មើលមកគេមួយដង្ហើមទៀតមុននឹងសម្រេចចិត្តងាកមកចាញ់ស្រវាយកខោអាវដែលធ្លាក់រេប៉ាយនៅលើឥដ្ឋពេលដែលរើសឈុតក្នុងមុខក៏ក្រហមងៀងទាំងខ្លាចទាំងខ្មាស់មិនដឹងថារឿងជប់មិនកាត់ឡើងបានយ៉ាងម៉េចវាឆាប់រហ័សនឹងត្រៀមខ្លួនមិនតាន់ប្រហែលមកពីលងស្នាគេតាំងពីយូរយារទៅធ្វើខ្លួនមិនគួរឲ្យស្រឡាញ់ចិត្តងាយបណ្ដាឲ្យគេដណ្ដើមយកគ្រប់យ៉ាងបានយ៉ាងងាយតើលេអូណារ៉ាកំរបស់តាអឡោះអឡៃនាងរងូរងោប្រាប់ខ្លួនឯងមិនបែរតែគ្រប់យ៉ាងហួសពេលហើយត្រូវឈឺចាប់ខ្លាំងលើដើមណារ៉ាក៏ប្រមូលរបស់របរព្រមទឹកដឹកមើលវិនសិនសូដដេកលក់នៅលើគ្រែមិននឹងដាច់ចេញពីបន្ទប់នាងលើកដៃជួយទៅភ្នែកខណៈពេលដែលដាច់ចេញពីបន្ទប់នោះទឹកភ្នែកដើមមិនដឹងថាមកពីណាហូរមិនឈប់នាងដឹងថាកាន់តែធ្វើបែបនេះកាន់តែធ្វើវិនសិនសូខឹងខ្លាំងតែធ្វើយ៉ាងណាបានទៅគឺពេលនេះនាងមិនអាចប្រឈមមុខជាមួយគេបានមិនទៅដឹងផងថានៅក្នុងឋានៈអីសម្រាប់គេឲ្យប្រកាសដឹងថាត្រូវនិយាយគ្នាតែអារម្មណ៍វាខ្លាចទៅសម្រាប់ចិត្តអូវលីចេញពីសន្តិគមយ៉ាងស្ងៀមស្ងាត់ដែលកាយវិការខ្សោះល្វើយពេលឃើញហាងលក់ថ្នាំក៏ទៅដំណើរហើយដើរសំដៅទៅដោយមិនស្ទាក់ស្ទើរលេអូណារ៉ានាងនេះល្ងងមែនយន្តហ៊ីវាកាត់ភ្នែកតាមការកំណត់របស់ពេទ្យដែលមានធ្វើដៃល្អដារ៉ានគឺជាអ្នកតាក់ទងដល់ផ្ទាល់នាងសឹងតែមិនបានត្រៀមខ្លួនតែក៏មិនបានរត់គេចមកដល់ពេលនេះទៅហើយនាងធ្លាប់ជួបការឈឺចាប់ដល់ខូចខើគិតថាក្រំតែរឿងវាកាត់ប្រហែលជាមិនធ្វើខ្លួនអាចឈឺចាប់ឬភ័យខ្លាចដូចរឿងមុនត្រៀមខ្លួនរួចដល់ហើយយន្តហ៊ីរ៉ានតាមមកឲ្យកម្លាំងចិត្តភេជាសង់តែមិនទៅណាឆ្ងាយនាងក្រមុំញញឹមទទួលទោះជាមើលអីមិនឃើញនាងបានមើលថែឆ្កែទាំងពីរក្បាលមុននឹងមកមន្ទីរពេទ្យដើម្បីសុំកម្លាំងចិត្តពីវាព្រោះខ្លាចពាក្យបោកប្រាស់របស់រ៉ានគេក៏ហក់នាងច្រានខ្លាំងណាស់រហូតមិនដឹងថាជឿពាក្យមួយណារបស់គេទៅល្អយ៉ាងហោចណាស់បើមានអីជួយឲ្យការភ័យខ្លាចរលាយបាត់ក៏ជ្រើសរើសពឹងវាទោះឆ្កែគួរឲ្យស្រឡាញ់ទាំងពីរមិនដឹងរឿងអីក៏ដោយរ៉ាននាងក្រមុំនិយាយដល់សំឡេងសើចសើចធ្វើអរ៉ានងាកទៅនិយាយភ្លាមយ៉ាងម៉េចដែរគេតបទទួលដោយសបិសើទុននឹងមើលដៃរបស់យុនហ៊ីដែលលើកមកស្ទាបមកខ្លួនឯងសំប៉ះមកលើកបន្តិចបានទេមើលតើខ្ញុំដូចជាភ្លេចទៅហើយថាលោកមានមុខមាត់យ៉ាងម៉េចដែរនាងក្រមុំប្រាប់ដោយសំឡេងញួរធ្វើឲ្យអ្នកស្ដាប់ធ្លាក់ថ្លាមក្ដុករហ័សចាប់ដៃនាងយកមកដាក់លើថ្ពាល់ខ្លួនឯងភ្លាមក៏មិនជាបែបនេះតិចទៀតនាងអាចមើលឃើញដូចដើមហើយឆ្លងកាត់ការវាកាត់តាមមួយភ្លេតប្រាប់ពេលមិនយូរនឹងមើលឃើញខ្ញុំចង់មើលមកខ្ញុំយូរប៉ុណ្ណាក៏បានអ្នកកំឡោះនិយាយដល់សំឡេងញួរមានអារម្មណ៍ចម្លែកនិងសម្ដីរបស់នាងសំតាស់មួយផ្លែតប៉ុណ្ណោះនាងប្រាប់ដូច្នេះហើយទើបរ៉ានព្រមតាមសម្រួលអ្វីដែលដោះដូរនឹងការឈឺចាប់ការភ័យខ្លាចនៅក្នុងចិត្តនាងបានតែងតែព្រមដោះដូរជានិច្ចដែលទៅទៅល្មើយក្តៅអ៊ុនអ៊ុនអង្អែលមុខរបស់អ្នកកំឡោះកាយភ្នែករបស់នាងទៅតែស្អាតមិនថាប៉ាឆ្កែប្រៃព្យាយាមបសាប់ភ្នែកជាមួយយ៉ាងណាតែក៏ជួបតែស្រមោលរបស់ខ្លួនឯងនៅក្នុងកាយភ្នែកស្អាតមួយគូនោះដាវីមើលទៅលហលហេវហេងហាងគួរឲ្យខ្លាចលោកសង្ហាណាស់មែនទេវាយូរពេកហើយខ្ញុំចាំមុខលោកមិនបាននិយាយចប់ទឹកភ្នែកក៏ហូរធ្វើឲ្យអ្នកកំឡោះដរឹងមាំមិនញាប់ញោអ្វីទាំងអស់ដូចរ៉ានរលិញរលងទឹកភ្នែកតាមដែរគេលើកដៃមកដាក់លើដៃរបស់នាងដែលចាប់ថ្ពាល់របស់គេចាប់ក្តោបប្រកុលភាពកក់ក្តៅឲ្យនាងដល់ចិត្តស្រឡាញ់និងយកជល់តិចទៀតនាងនឹងមកឃើញខ្ញុំហើយកំខ្លាចការវាកាត់មិនគួរឲ្យខ្លាចហើយក៏មិនយូរដែរគេលងលោមប្រដឹងថាពេលនេះនាងកំពុងភ័យខ្លាចប្រហែលជាមិនតាន់ត្រៀមចិត្តរួចរាល់
ពេលដៅដឹងថាពេលនេះនាងមានអារម្មណ៍យ៉ាងម៉េចនាងមើលមិនឃើញពេលមានដំណឹងដែលវាដូចជាពលឺទោះជាភ្លឺរំរំក៏ប្រាថ្នាឲ្យវាខ្លាចជាការពិតតែបលិទ្ធផលនៃការវាកាត់ចេញមកហើយមើលមិនឃើញដូចដើមប្រហែលជាឈឺចាប់ខ្លាំងលើសដើមមិនដឹងជាប៉ុន្មានដងចុះបើខ្ញុំមើលមិនឃើញលោកនឹងធ្វើយ៉ាងម៉េចនាងសួរនៅអ្វីដែលខ្លួនឯងភ័យខ្លាចបំផុតប៉ះបានថារាងកាយរបស់រ៉ានកន្ត្រាក់នឹងសំណួរនោះយូរយារណាស់តម្រាំតែអ្នកកំឡោះរើកចម្លើយឃើញច្បាស់ជាឃើញទោះយ៉ាងណានាងត្រូវតែមើលឃើញខ្ញុំសន្យាយិនហីញញឹមទទួលទាំងសោកសៅនាងមិនហ៊ានមានសង្ឃឹមអីទៀតទេបន្ទាប់ពីដឹងថាកូននៅក្នុងផ្ទៃចាក់ចេញទឹកដល់គ្មានថ្ងៃត្រឡប់នឹងយល់ថាការដារ៉ានកុហកថាកូននៅព្រោះបារម្ភពីសុខភាពផ្លូវចិត្តរបស់នាងតែពេលនេះនាងមានអារម្មណ៍អស់សង្ឃឹមដល់ថ្នាក់មិនចង់ទទួលដឹងអីទៀតមិនថាលទ្ធផលវាកាត់លើកនេះចេញមកយ៉ាងណាក៏មិនធ្វើឲ្យឈឺចាប់ខ្លាំងជាងនេះដែរបើសិនជានាងមើលមិនឃើញព្យាបាលមិនជាក៏មិនសមនៅក្បែរគេមនុស្សដូចរ៉ានមិនគួរមានភេជ្ជៈដ៏គួរអាណិតបែបនេះខ្លាចថាថ្ងៃមួយបើគេនឿយណាយធន់ទ្រាន់នឹងមើលថាយកចិត្តទុកដាក់ផ្ដើក្តីស្រឡាញ់ហើយងាកទៅមានអ្នកផ្សេងពេលនោះប្រហែលជាដោយធ្លាក់នរកទាំងរស់ព្រោះមើលមិនឃើញនឹងត្រូវក្បត់ដោយឈាមត្រជាក់បើសិនគេទៅមានស្រីផ្សេងនៅអំឡុងពេលដែលនាងនៅផ្ទះពីការភ្នែកវាប្រហែលជាគ្មានរឿងណាដែរគួរឲ្យវេទនាជាងរឿងនេះទៀតទេមកខ្ញុំនៅជាមួយគ្រប់ពេលវេលាជុនហ៊ីនាងក្របំតបទទួលដល់ស្នាមញញឹមនឿយហត់នាងចូលទៅក្នុងបន្ទប់វាកាត់ដោយមនុស្សគ្មានវិញ្ញាណអារម្មណ៍អស់សង្ឃឹមនិងទទេស្អាតហាក់ដូចគ្មានតម្លៃនិងរស់នៅការវាកាត់កន្លងផុតទៅយ៉ាងរលូនតែត្រូវសម្រាកនៅពេទ្យដើម្បីមើលអាការៈមួយរយៈទៀតហើយក៏ត្រូវបិទភ្នែកតលតែពេទ្យយល់ឃើញថាសំគួរនឹងបើកបងចាញ់យុនហ៊ីមិនដឹងទេថាពេលវេលាកន្លងផុតទៅយ៉ាងម៉េចព្រោះចិត្តកំណត់ស្វិតក្រៀមគ្មានកម្លាំងនិងតស៊ូជាពើអ្វីទាំងអស់មានតារានម្នាក់ប៉ុណ្ណោះដែលបន្តីបន្តាជំនួសគ្រប់យ៉ាងនឹងមើលថែបានយ៉ាងល្អតែគេនឹងធ្វើបែបនេះបានយូរប៉ុណ្ណាបើមើលមិនឃើញគេនឹងធ្វើបែបនេះបានពេញមួយជីវិតរបស់គេឬយុនហេសួរខ្លួនឯងនៅក្នុងចិត្តដោយអារម្មណ៍អស់សង្ឃឹមនាងខ្លាចរហូតដល់ពេលដែលត្រូវបាក់បង់ដើម្បីមើលលទ្ធផលនៃការវាកាត់ទោះជាអស់សង្ឃឹមមិនត្រូវការអីទៀតតែនាងក៏អត់ញាប់ញ័រភ័យខ្លាចមិនបានដូចគ្នានឹងរ៉ានដែរជ្រួលរហូតដល់បេះដូងសឹងតែឈប់លោតគេញញឹមរងចាំប៉ុន្តែខ្លាចជាស្លាំងកាំងពេលដែលនាងក្រមុំងើយមុខទាំងទឹកភ្នែកនៃការសោកស្ដាយដែលបង្ហាញឲ្យឃើញច្បាស់ខ្ញុំមើលមិនឃើញខ្ញុំមើលមិនឃើញលោករ៉ានញិនហ៊ីមើលមិនឃើញពិតមែនមិនមែនគ្រាន់តែជាការលលែងតារ៉ានស្ភាវនីសុំឲ្យបែបនោះបេះដូងទាំងពីរក្រៀមស្វិតឈឺចាប់ដោយដាំឈើត្រូវស្រោចដោយទឹកអាស៊ីតនាងសោកសៅពេលដែលនឹងថាខ្លួនឯងគ្មានថ្ងៃមើលឃើញបានទៀតរួមទាំងកូននៅក្នុងផ្ទៃដែលចាក់ចេញទៅជារៀងរហូតយិនហ៊ីចាញ់តដាលេងនៅខាងក្រៅទេនៅបែបនេះមិនល្អរ៉ាននិយាយពេលឃើញសភារបស់ភរិយាអស់សង្ឃឹមដល់ថ្នាក់គេគ្មានអារម្មណ៍ធ្វើអីទាំងអស់កាន់តែឃើញនាងយំសោកសៅការឈឺចាប់ក៏វាលុកលុយក្នុងបេះដូងរហូតដល់ថ្នាក់ដល់ថ្នាក់មិនអាចនៅស្ងៀមបានទៅណាដែរនាងអង្គើសំកកនៅកន្លែងដើមបន្ទាប់ពីសិក្សាអក្សរព្រិលអក្សរសម្រាប់ជនពិការភ្នែកចេះចាំសៀវភៅជាច្រើនក្បាលនាងអានចាប់ដែរមិនបានសូម្បីតែមួយប្រយោគដឹងថាការធ្វើបែបនេះមិនមែនជារឿងល្អជីវិតគួរតែដើរទៅមុខមិនគួរណាត្រូវលិចលង់នឹងរឿងអតីតតែការឈឺចាប់ចំពោះរឿងជាច្រើនដែលវាលុកនៅក្នុងពេលតែមួយមិនអាចធ្វើឲ្យនាងតតាំងនឹងវាបាននាងដូចឈើដដោតនៅលើដីភក់ចង់ដួលក៏ដួលមិនរួចឬមិនចង់គឺដោយឈើក្រៀមដែលចិត្តពុកភ័យទៅខាងក្រៅទៅដើរលេងទៅណាក៏បានដែលនាងចង់ទៅខ្ញុំមើលមិនឃើញ
នាងថាហើយក៏ធ្វើអរានខំមាត់ខ្ញុំធ្វើជាភ្នែកឲ្យនាងគេនិយាយដល់សម្ដែងបកការវិជាតើសម្ដែងម្យ៉ាងនោះនៅមិនគ្រប់គ្រាន់ពេលវាមិនអាចបញ្ជាក់ប្រាប់នាងបានព្រោះនាងមើលលែងឃើញហើយចុះលើចង់ធ្វើជាភ្នែកឲ្យខ្ញុំដល់ពេលណានាងសួរសម្លេងដែលស្អកខ្សោះវាចាក់ដោតបេះដូងអ្នកស្ដាប់នេះជាលើកដំបូងដារ៉ានចង់យំគេក្តោបដៃនាងណែនមិនដឹងថាអធិប្បាយពាក្យអារម្មណ៍នៅក្នុងចិត្តប្រាប់នាងយ៉ាងម៉េចពេលនេះជនហ៊ីផ្លាស់ប្ដូរដល់ថ្នាក់ប្រាប់មិនត្រូវដូចមានកញ្ចក់ខណ្ឌកណ្ដាលមិនថានិយាយឬប្រាប់អ្វីក៏បញ្ជូនទៅមិនដល់នាងពេញមួយជីវិតរបស់ខ្ញុំគេបញ្ជាក់តែនាងក៏វាក្បាលខ្ញុំមិនចង់ធ្វើជាបន្ទុកមិនចង់ធ្វើជារបស់ដែលគ្មានតម្លៃសម្រាប់លើទឹកភ្នែកនាងហូរអណ្ដើតអណ្ដោះដល់ថ្នាក់ស្មាញួរគ្មានថ្ងៃដែលខ្លាចជាបែបនោះហេតុអីបានជាគិតបែបនោះគេសួរប្រមន្យលបើសិននាងខ្វល់រឿងដែលមើលមិនឃើញនឹងប្រាប់ពេលវេលាពេញមួយជីវិតដើម្បីពិសោធន៍ឲ្យឃើញថានាងគឺជាមនុស្សតែម្នាក់គត់ដែលគ្រប់គ្រងបេះដូងហើយគេក៏គ្មានថ្ងៃបោះបង់នាងដែរព្រោះលោកធ្វើឲ្យខ្ញុំគិតនាងនិយាយកែភ្នែកទៅតែស្អាតមើលអីមិនឃើញក្រៅពីភាពងងឹតដែលវាកំពុងតាវាមករឹកបេះដូងយឺតយឺនមិនពិតរ៉ានបដិសេធខ្លាំងៗធ្វើយន់ហ៊ីភ្ញាក់ព្រឹតតែម្ដងចុះរឿងដែលខ្ញុំរលូតកូនលោកអធិប្បាយព្រឹងនេះយ៉ាងម៉េចហាក់ដោយពេលវេលាឈប់ដែរគ្រប់យ៉ាងឈប់ធ្វើចលនាពេលយន់ហ៊ីនិយាយប្រយោគនេះរ៉ានភាំងរាងកាយទៅជារឿងដូចត្រូវត្រាំក្នុងបឹងទឹកកកគេនៅស្ងៀមយ៉ាងយូរនិយាយមិនចាញ់បានថាព្រិចភ្នែកមើលមុខសុទុនដាច់ភាពទើសតល់រឿងនេះអ្នកកំឡោះចង់និយាយអ្វីម្យ៉ាងតែនិយាយមិនចាញ់ខ្ញុំដឹងខ្ញុំរងចាំត្រឹមតថាលោកប្រាប់ខ្ញុំពេលណាខ្ញុំចង់ប្រាប់ពេលដែលនាងមើលឃើញតែគ្រប់យ៉ាងវាក្លាប់ចាក់រាងគិតនៅក្នុងចិត្តដែលចាក់ខ្វាក់ខ្វាយនេះខ្ញុំមកទីនេះធ្វើអីនាងទៅហុយយំធ្វើឲ្យឆ្កែប្រេះដែរមិនធ្លាប់ភ័យខ្លាចអីត្រូវលើកដៃអង្អែមុខខ្ញុំមកដើម្បីអីវាគឺជាការពិតដូចដែលនាងថាបើសិនជាគេមិនមានអ្នកនាំនាងមកទីនេះមិនប្រកាសទេថាពេលនេះនៅក្នុងផ្ទៃនាងអាចមានក្មេងតូចម្នាក់ដែលកំពុងតលូតលាស់ដែលសារតែភាពទំនឹងឆេះឆាយធ្វើឲ្យគេអស់នាងឡើងយន្តហោះហើយចង្ក្រាននាងក៏ធ្លាក់ឈាមនៅលើនោះដែលគ្មានឧបករណ៍ពេទ្យជួយជាហេតុធ្វើឲ្យចំណងស្នេហាដាច់ជារៀងរហូតខ្ញុំមកទីនេះធ្វើអីស្មានាងយោដែលកំឡុងអណ្ដើតអណ្ដោរ៉ានចូលទៅអាប់លឹងលងគិតថានាងនឹងរញចេញតានាងបាយជាអាប់គេចាប់ដោយចង់សុំធ្វើជាទីពឹងពាក់គេអោបតបដល់ការសោកស្ដាយនិងមានអារម្មណ៍ដឹងខុសខ្លាំងហើយក៏និយាយអីមិនចាញ់យ៉ាងយូរមកធ្វើជាបេះដូងរបស់ខ្ញុំគេប្រាប់ដល់សម្ដីញោមិនចាញ់គ្នាខ្ញុំរស់ដោយដើម្បីអីនាងសួរបន្តឈឺពោះមានអារម្មណ៍ថាវាដូចជាចង់ផ្ទុះឲ្យបានរស់នៅដើម្បីខ្ញុំរ៉ានបញ្ជាក់ដល់ពាក្យដដែលជួយកាត់បន្ថយភាពរងាត្រជាក់ការឈឺចាប់នៅក្នុងចិត្តរបស់យុនធីតែវាបានតែបន្តិចបន្តួចប៉ុណ្ណោះហេតុអីលោកត្រូវការខ្ញុំខ្យល់ដង្ហើមរបស់នាងចាប់ផ្ដើមដាច់នាងដកដង្ហើមមិនពេញពោះគ្រប់វិនាទីហាក់ដូចមានមជុលចាក់សរសៃឈាមព្រោះខ្ញុំស្រឡាញ់នាងគេនិយាយមួយមួយច្បាស់ច្បាស់នឹងធ្វើឲ្យបេះដូងនាងឈប់លោតមួយខណៈមុននឹងវាលោតញាប់នៅវិនាទីបន្តសម្ដីមឹងម៉ាត់នោះធ្វើយុនធីជឿថាគេស្រឡាញ់នាងពិតមែនតែក៏មិនចង់នៅក្បែរធ្វើជាបន្ទុកឲ្យគេត្រូវមករវល់នឹងមនុស្សមានគុណវិបត្តិសុមេតាកុំធ្វើបែបនេះខ្ញុំសុំទោសខ្ញុំសោកស្ដាយចំពោះគ្រប់យ៉ាងដែលបានធ្វើសុមេតាឱកាសខ្ញុំបានកែខ្លួនបានមើលថែនាងផងទៅបាត់ដៃក្តាច់កគុករបស់អ្នកកំឡោះកសាបមុខនាងថាផ្ដិតទឹកភ្នែកតល់តែស្ងួតអស់
រឿងកូនខ្ញុំសុំទោសហើយសន្យាថាបើនាងរឹងមាំពេលណាយើងនឹងមានកូនគួរឲ្យស្រឡាញ់ច្រើននេះពេលនេះមានអ្នកមើលថែពីអ្នកហើយតារានិយាយបណ្ដាសាយបណ្ដាសប្បាយចិត្តដែលយុនហ៊ីមិនបានរើបំរះចេញពីរវងដៃរបស់ខ្លួនឯងថែមទាំងអាចខ្លួនមករកដូចចង់ញាក់ញាក់ទោះមិនមែនជាការញាក់ញាក់បែបដែលស្រីផ្សេងធ្វើតែយ៉ាងហោចណាស់បេះដូងរបស់គេក៏មានសំណើមដោយផានដីដែលបាយប្រេះក្រហាយបានទទួលដំណក់ទឹកភ្លៀងលោកត្រូវសន្យាជាមួយខ្ញុំថាជួយចិញ្ចឹមរឹមសម្អើទាំងពីរយុនហ៊ីសាច់តិចតិចដូចគ្នារវឹកដៃរឹងមាំរត់រួតរាងកាយនាងថាថ្ងាស់ដោយក្តីស្រឡាញ់ជ្រាលជ្រៅដែលវាដូចជាខ្សែអំបោះស្ដើងប៉ុន្តែចង់រាប់រយច័ន្ទមិនថាអ្វីក៏គ្មានថ្ងៃកាត់ដាច់បានស្រាប់ទៅហើយសន្យាថ្ងៃនេះខ្ញុំមិនតាន់បាននាំវាទៅដល់លែងផងនាងនិយាយជ្រឿយរឿយដូចជាភ្លេចរឿងសោកសៅមុននេះអស់ទៅហើយទោះជាចម្លាយចិត្តតារានក៏ជ្រើសរើសមិនថារើគេថាថ្ងាស់នាងមួយខ្សឹតហើយក៏គ្រាចុះពីក្រេមួយរយៈនេះមិនថារាងកាយឬបេះដូងរបស់នាងគឺសត្វតាមានជំងឺត្រូវការអោកកសាបគ្រប់ជំហានរបស់នាងដល់ជីវិតអឺអញ្ចឹងទៅពុតខ្លួនពុតប្រាណនៅខាងក្រៅទៅទៅលេងជាមួយកូនប្រុសទាំងពីរសិនណាណាបែកខេនខពើប្រហែលជាមួយម៉ែដែលមិនសូវបានចេញទៅដល់លេងរានិយាយដល់ឆ្កែស៊ីបេរៀនទាំងពីរដែលយន់ហ៊ីទិញពីកសិដ្ឋានវាឆាប់ធំខ្លាំងណាស់ដែលនាំយកកម្លាំងមហាសាលមកជាមួយផងថ្នាក់អង្គរៈមានធំធំរាប់សិបនាក់ក៏ចាប់វាមិនចាប់មិនចាំបាច់នឹកដល់ទូឯស្រីមកស្រស់រៀងទៅស្ដាងម្នាក់នេះថាវាក៏ខ្លាក់ក៏ខ្លាក់យ៉ាងណាពេលដល់លេងជាមួយពួកវាកាន់តែពេលដល់នាងមើលអីមិនឃើញបាត់នេះផងហើយពេលគិតដល់ចំណុចនេះបេះដូងរបស់រ៉ានក៏ត្រូវឈឺចាប់ម្ដងទៀតទើបជ្រើសរើសមិននិយាយអីហើយគ្រានាងដើរចេញពីបន្ទប់ដេកដែលការប្រុងប្រយ័ត្នវាឆាប់ធំដល់ហើយមែនមិនដឹងឬយ៉ាងម៉េចថាឆ្កែវាកាច់គេនិយាយធ្វើឲ្យអ្នកស្ដាប់សើចរ៉ានញញឹមតាមអ្វីដែលធ្វើឲ្យនាងមានក្តីសុខវាក៏ធ្វើឲ្យគេមានក្តីសុខដូចគ្នាទោះជាការនិយាយរឿងឆ្កែតូចៗក៏ដោយតែមិនដឹងថាហេតុអីបានជានាងញញឹមមានសេចក្តីសុខខ្លាំងដល់ថ្នាក់នេះកាច់ដូចលោកនាងប្រាប់ដារ៉ានក៏សើចក្អាកក្អាយបើក៏ដោយមិនដឹងឬយ៉ាងម៉េចថាខ្ញុំជាស្ដាច់ឆ្កែនិយាយចប់ក៏មើលមុខសតិនដាក់ខ្សែភ្នែកដល់ពើពេញទៅដល់ក្តីស្រឡាញ់បើដើរមកដល់ខាងក្រៅដែលមានអាកាសធាតុល្អក៏ធ្វើឲ្យមុខស្រីស្លាំងមើលទៅមានពលឹងពលះដារ៉ានក៏ចង់ឃើញបែបនេះមករហូតលោកសរិយាហៅថាត្រូវមើលថែពួកវាមិនថាទៅណាក៏លោកត្រូវមើលថែបារម្ភពីពួកវាដែរយុនហ៊ីបញ្ជាក់ដល់ឆ្កែរពឹសទាំងពីរជាច្រើនដងរ៉ានគិតថានាងប្រហែលជាបារម្ភពីពួកវាប្រតាំងចិត្តចិញ្ចឹមឲ្យដូចជាសមាជិកក្រុមគ្រួសារមិនមែនជាសត្វចិញ្ចឹមដើម្បីលោកការឈឺចាប់ដែលបាត់បង់កូននៅក្នុងផ្ទៃទើបមិនគិតអីច្រើននឹងសន្យាជាមួយនាងដល់ភាពមឹងមាត់ប្រកបហើយពេលនេះទៅលេងជាមួយពួកវាដែរទេវាកំពុងតែស្រែកខ្លាំងខ្លាំងតែម្ដងអាយុនហ៊ីងូតទឹករួចហើយមែនទេរ៉ានសួរអំឡុងពេលដដែលចូលបន្ទប់ទឹកដើម្បីងូតទឹកព្រោះការពីល្ងាចពួកគេដឹកឆ្កែទាំងពីរទៅលេងនៅសួនសាធារណៈពួកឆ្កែស៊ីបេរៀន Husky ដែលល្បីរឿងរពឹសនិងមានកម្លាំងច្រើនត្រូវនាំរត់ហាត់ប្រាណឲ្យបានច្រើនទៅមិនទៅបំផ្លាញរបស់របរនៅក្នុងបន្ទប់ដែលប្រកាសថាហត់នឿយសឹងស្លាប់ប៉ុន្តែពេលដកដូននឹងស្នាមញញឹមដ៏សុទុននិងសម្លេងសើចស្រស់ស្រាយរបស់យុនហ៊ីហើយចាត់ទុកថាវាសមមាត់ខ្លាំងណាស់នាងក្រមុំក៏ហត់នឿយមិនចាញ់គ្នានាងដេកស្ងៀមនៅលើក្រេបន្ទាប់ពីងូតទឹករួចរាល់ហត់នឿយរហូតដល់ហាងមាត់តបសំណួររបស់គេមិនបានរ៉ានបានតែអស់សំណើចមើលនាងក្រមុំហើយក៏ដើរចូលបន្ទប់ទឹកខណៈដែលយុនហ៊ីបើកភ្នែកហើយភ្លាមនោះនាងមានអារម្មណ៍ថាពិភពលោកទាំងមូលដូចឈប់ដើរពេលដែរបើកភ្នែកឡើងក៏ប្រទះឃើញថារូបភាពដែលធ្លាប់តែងងឹតដូចមានអាប់បាំងបាត់បែរជាឃើញច្បាស់តាមលំដាប់នាងងើបអង្គុយហើយក៏ប្រេកភ្នែកញាប់ស្អីដល់ភាពមិញមាំងព្យាយាមក្តាច់ដៃខ្លួនអាចឲ្យឈឺព្រោះគិតថា
អាចជាការស្មារតីប៉ុន្តែគ្រប់យ៉ាងបានប្រាប់ច្បាស់ថានាងមើលឃើញពិតមែននាងចុះពីក្រែងហើយដើរទៅដើមមកហើយលើកដៃបិទមាត់ពេលប្រទះឃើញថាវាមិនមែនជាយោសັບដោយការខ្លាចនាងដើរទៅទុកធ្វើការរបស់រ៉ាននិងឃើញឯកសារជាច្រើនដែលជារបស់ខ្លួនឯងមិនថាជាប្លង់ដីអត្តសញ្ញាណប័ណ្ណឬឯកសារធ្វើដំណើរនឹងឃើញថានៅបន្ទាប់ពីឈ្មោះរបស់ខ្លួនឯងគឺជានាមតកោកេសីរ៉ាដែលមិនដឹងថាគេធ្វើអីទៅលើឯកសារអស់នោះមួយផ្លែតនោះដែលនាងគិតថាខ្លួនឯងអាចត្រឡប់ទៅផ្ទះវិញបានហើយផ្ទះដែលជារបស់ខ្លួនឯងនាងភ្ញាក់ប្រឹងប្រែងទៅទ្វារបន្ទប់ទឹកត្រូវបើកតាមដើរសម្រាប់ជើងធ្ងន់ធ្ងរអរ៉ានដាក់ដាចូលមកចិត្តងាកទៅមើលហើយក៏សឹងតែឈប់ដកដង្ហើមពេលឃើញមុខសង្ហារបស់ឆ្កែព្រៃបានច្បាស់នាងមើលឃើញហើយមើលឃើញពិតមែននាងឧទាននៅក្នុងចិត្តទឹកភ្នែកដូចចង់ស្រក់ញុនហ៊ីទៅធ្វើស្អីត្រង់នោះរ៉ានសួរដល់ការចម្លើយចិត្តប្រយល់ថានាងដេកលក់ទៅហើយអឺអឺមករកមករបស់នាងតបទាំងរដាររំមុនងើយមុខមើលរឿងខ្ពស់សង្ហាដាក់ដាចូលមកចិត្តសិភរឺនេះតែថាយប់ជ្រឹកហើយនៅអានទៀតឬសម្រាប់ល្អជាងទៀតដឹងហត់នឿយពេញមួយថ្ងៃហើយអ្នកកំឡោះជ្រើសរើសយកសិភើទៅដាក់នៅកន្លែងដើមមុននឹងទីនាងដើរឡើងទៅលើគ្រែអឺកេងក៏កេងយុនហ៊ីតបហើយគេជ្រើសរើសលាក់រឿងដល់ខ្លួនឯងមើលឃើញវិញជាសម្ងាត់មិនព្រមប្រាប់ឲ្យរ៉ានដឹងសម្រាប់បានហើយនឹងបានជាឆាប់យុនហ៊ីបាត់ផ្នែកទាំងរសាប់រសល់នាងចង់ប្រាប់រឿងនេះដល់គេដូចគ្នានឹងមិនចង់ប្រាប់បើកភ្លើងម្ដងទៀតពេលឃើញអំពូលភ្លើងនៅក្នុងបន្ទប់ងងឹតហើយក៏នៅក្នុងរវាងដៃដល់រឿងម៉ាំរបស់រ៉ានធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចទៅនាងគិតតែរឿងម្ចាំងនឹងមើលទៅតុកធ្វើការទោះជាងងឹតធ្វើឲ្យមើលមិនសូវច្បាស់ខួរក្បាលចង់ចាំត្រឹមតែថាខ្លួនឯងឃើញលិខិតឆ្លងដែននិងចង់ត្រឡប់ទៅផ្ទះជាងអ្វីទាំងអស់ខ្ញុំធ្វើយ៉ាងម៉េចទៅរ៉ាន់ហ្វ្រេយ៉ាអង្គុយសត្វសក់នៅមុខកញ្ចក់មុខសត្វទុនទៅជាកញ្ញើពេលដល់កំណត់ថ្ងៃស្លាប់ដែលបងប្រុសកំណាច់ហ្វ្រេដរិកប្រាប់ថាឲ្យត្រឡប់ទៅផ្ទះនៅខណៈតែមួយស្វាមីកំពុងខកខើត្រេកកាមសានស៊ីស៊ីក៏រំខានចិត្តខ្លាំងណាស់មកកេងមិនចាំបាច់ធ្វើមកកញ្ញើវ៉ាឡាឌីឡាហៅស្រីក្បាលខូចមកកញ្ញើសានទំនើងឲ្យឡើងក្រេមួយរយៈក្រោយនេះគេត្រូវធ្វើការធ្ងន់ដើម្បីជម្រះការងារដែលនៅសល់ហើយនាំនាងទៅផ្ទះតែស្រីពើក្បាលខូចមិនព្រមឡើងក្រេសោះស្អែកនេះអូនត្រូវទៅផ្ទះវិញហើយអឺដឹងអ្នកកំឡោះតបដែរសម្ដីមួយមួយព្រោះរឿងនេះត្រូវបានយកមកច្រកទៅជាច្រើនដងហើយនេះបងមិនចាប់អារម្មណ៍អូនបន្តិចទេឬនាងក្រមុំដំឡើងសម្លេងដល់ការមួម៉ៅធ្វើឲ្យស្វាមីព្រឹកឆាតដង្ហើមដល់ការនឿយណាយម៉េចក៏មិនចាប់អារម្មណ៍រឿងដែលប្រឹងឃ្លាការងារអស់នេះគឺដើម្បីអ្នកណាហ៎បងត្រូវបន្តិចបន្តិចបន្តិចទៅហ្វ្រេយ៉ាបញ្ជាគ្រប់រឿងវឡាឌីឡាបានទៅដល់ដង្ហើមធំហើយធ្វើពុតជាបាត់ភ្នែកទប់ស្នាមញញឹមអស់ពីសមត្ថភាពពេលដែលស្រីសាច់ក្អូបវាមកដេកកាយទ្រង់ដែលរឿងម៉ាំក៏ស្វាអប់នាងតាមសេចក្តីញៀនភ្លាមមិនឲ្យនឿយយ៉ាងម៉េចតាំងពីព្រឹកទល់ល្ងាចធ្វើការឡើងខ្លួនជារសើក្បាលជាស្ដាច់ទៅហើយដល់យប់ក៏ត្រូវធ្វើអូធីទៀតអ្នកកំឡោះថាព្រមទាំងបាក់ភ្នែកមើលដល់ខ្សែភ្នែកសើទុនហ្វ្រេយ៉ាជ្រុញចំមកដាក់មនុស្សកំហូចតែក៏ញាប់ញ័រនឹងខ្សែភ្នែករ៉រៀលមួយគូនោះអូធីបងធ្វើពីអង្ការក៏មកប្រៅគឺអនដបេតនោះអីអូធីនៅលើក្រេរ៉ល់យប់ទ្រមខ្លួនដូចស៊ំប៊ីទៅហើយនេះនេះយាយចាប់កសាយព្រឺត្រូវនាងក្រមុំគក់ដាំទ្រុងតល់តចុកមុននឹងរុញនាងឲ្យដេកលើក្រែតាមពិតគេតែងសម្បត្តិជនហោះរួចរាល់ទៅហើយដើម្បីទៅបរាំងជាមួយនាងស្អែកនេះតាពេលឃើញមុខងងក់របស់នាងពេលមួម៉ៅហើយក៏ចូលចិត្តទើបចង់ធ្វើបាបឲ្យយូរបន្តិចមនុស្សឈួតនេះអូនគ្មានស្បែកជើងកែកឲ្យបងតាមរឹកដូចរឿងនីទានសិនដរឡានោះទេដឹងទេស្អែកអូនត្រូវទៅផ្ទះហើយនាងថាឲ្យដោយអត់មិនបានព្រោះអ្នកកំឡោះមិនព្រមប្រាប់អីទាំងអស់ថាទៅជាមួយឬអត់ធ្វើរឹកធ្វើពីខ្លាំងណាស់ដល់ថ្នាក់ចង់រកអ្វីមកវាយក្បាលមិនចាំបាច់ពេលស្វែងជើងកើតទេដោះអាវគឺបានហើយវ៉ាឡាឌីឡានិយាយប្រភេទប្រះត្រីកាមធ្វើឲ្យហ្វ្រេយ៉ាបើកភ្នែកធំធំក្តិចខ្ញាំគេតល់តស្រេចអូយអូយតែគេបិទភ្នែកធ្វើពុតជាដេកលក់
ទៅមិនដឹងថាស្ដីឲ្យយ៉ាងណាក្រៅពីបិទភ្នែកតាមដែរហឹចាំមើលស្អែកមិនទៅតាមឲ្យវាដឹងទៅបើមិនតាមគឺកុំហៅថាហ្វ្រេយ៉ាក្បាស់ខូចហ្វ្រេយ៉ាគិតនៅក្នុងចិត្តព្រោះមិនថាអ្នកណាក៏តាមល្បិចនេះមិនតាន់សូម្បីតែបងប្រឹកកំណត់ទាំងឡាយក៏ដោយហើយដល់ពេលព្រឹកវ៉ាឡាឌីឡាក៏ត្រូវវាចុះពីក្រេសឹងតាមមិនតាន់ percent ដល់ឡាក្បាស់ខូចហ្វ្រេយ៉ាមិនបានបន្សល់ទុកស្បែកជើងកាយឲ្យគេតាមរកតានាងលែងទុកស្បែកជើងទាំងគូខោអាវអាវក្រៅអាវក្នុងនៅតាមផ្លូវតាំងពីបន្ទប់ដេកដល់ខាងក្រៅម៉ាហ្វៀបានតែជ្រៀតឆ្លាសឹងទៅដល់ដង្ហើមមិនតាន់ស្រីទៅនីអូនដោះខោអាវរត់គេចពីបងឫសស្រីជើងល្អវ៉ាឡាឌីឡារត់ចេញពីបន្ទប់ដេកដល់ចិត្តអន្តេសាខ្លាចថាភេយាបង្ហាញកាយនៅនៅគោកឲ្យអ្នកដទៃឃើញសម្រាប់ដល់ស្រស់ស្អាតដែលជាសម្បត្តិរបស់គេតាមម្នាក់ប៉ុណ្ណោះតែម្នាក់គត់ប៉ុណ្ណោះអ្នកកំឡោះខ្វះខ្វាយទោះមិនបានស្លៀកពាក់រៀបរយតែក៏រត់ចេញទៅរួចរាល់ទៅហើយខ្លួនរបស់គេមានតែកសែងពកកតូចបាត់បាំងប៉ុណ្ណោះមិនចាប់អារម្មណ៍អ្វីក្រៅពីតាមរូបភេយាដែលម្ដងរឹងទៅតឹងម្ដងទំនឹងទូមានមិនធ្លាប់ស្ដាប់សំហើយដែលមានឈ្មោះថាក្បាលខូចព្រោះនាងរឹងទៅតឹងខ្លាំងណាស់ស្រីពៅស្រីពៅគេស្រែកហៅគំហកព្រោះមិនឃើញប្រពន្ធសម្លាញ់មិនយូរប៉ុន្មានក៏រត់មកដល់បន្ទប់ធំហើយក៏បានឃើញហ្វ្រេយ៉ាដ៏ស្រស់ស្អាតកំពុងអង្គុយនិយាយផងសាយផងជាមួយវ៉ាឡាឌីមៀតារបស់ខ្លួនឯងដោយភាពរីករាយពួកគេទាំងពីរងាកមកមើលព្រមទាំងសាយពេលឃើញសភាពរបស់គេឌីឡាផ្លេចស្លៀកពាក់ឬបញ្ញាបញ្ញាទៅណាវ៉ាឡាឌីមៀរយៈតេចៅប្រុសចំណែកវ៉ាឡាឌីឡាក៏មើលមុខសន្តិនរបស់ភេយាដោយកាក់ដាក់ទោសស្រីពៅឡើងទៅបន្ទប់ភ្លាមគេហៅនាងកំមតាហ្វ្រេយ៉ាមិនហ៊ានកំរើកខ្លួនព្រោះមិនដឹងថាពេលនេះគេនៅក្នុងអារម្មណ៍ណាឲ្យប្រកាសអឺអតិតិតិតអូនទៅបរាំងហើយបងឡើងទៅគេងបន្តទេហ្វ្រេយ៉ានិយាយហើយក៏លាវ៉ាឡាឌីមៀដែលលោកតាចិត្តល្អជានិច្ចខ្ញុំត្រូវទៅហើយបើមានឱកាសយើងប្រហែលជាបានជួបគ្នាទៀតនាងនិយាយហាក់ដូចមិនចង់ជួបស្វាមីទៀតវ៉ាឡាឌីឡាបានតែខំមាត់ដឹងថានាងទៅចិត្តតែមិនចូលចិត្តឲ្យនាងសោះអង្គើយដាក់បែបនោះស្រីពៅឡើងទៅបន្ទប់ភ្លាមគេនិយាយម្ដងទៀតដែរវ៉ាឡាឌីមៀក៏ងក់ក្បាលដាក់នាងក្រមុំស្រីពៅសម្ដីរបស់វ៉ាឡាឌីឡាកាន់តែកាច់ទៅកាច់ទៅហ្វ្រេយ៉ាដឹងច្បាស់ថាពេលនេះមិនមែនជាពេលលេងសើចទៅដើរទៅរកដល់ជួយមិនបានប្រាប់ហើយតាថាក្រំតលេងសើចតិចតួចនឹងឯងនាងក្រមុំព្យាយាមធ្វើឲ្យស្វាមីមានអារម្មណ៍ល្អតែមុខសង្ហារបស់វ៉ាឡាឌីឡានៅតែកញើដូចដើមម៉ណេះស្រីជាងល្អធ្វើឲ្យលុះព្រលឹងអស់វ៉ាឡាឌីឡានិយាយហើយក៏ចាប់អូសដៃនាងឲ្យឡើងទៅបន្ទប់អង្គរៈនាំគ្នាលួចសាច់នឹងសភារបស់ចវាយមិនក្រាន់តែប្រាកន្សែងជួខ្លួនរំរៀងកាយចវាយនៅបាច់ញើសជួខ្លួនទាំងដែលទៅតែព្រលឹមសោះឃើញហើយក៏អត់អស់សម្ដេចមិនបានវ៉ាឡាឌីឡាបាញ់ខ្សែភ្នែកដាក់ទោសដល់អង្គរៈមុននឹងនាំភេយាឡើងទៅបន្ទប់វិញញិនហោះចេញមក3រសៀលអុលសម្ដាញ់អ្នកកំឡុងនិយាយហើយក៏អកសាប់នាងមិនព្រមទៅណាឆ្ងាយនេះទៅតែមក7ព្រឹកប្តីនឹងងុយយប់មិញធ្វើអូធីច្រើនយល់ទេគេគម្រាមដល់ពាកស្រីស្រាប់ធ្វើឲ្យស្រីពើក្បាស់ខូចចាប់ផ្ដើមក្តៅខ្លួននិយាយបែបនេះប្រពន្ធប្តីល្វើយណាស់ម៉ាសសាឲ្យបន្តិចបានទេសំឡេងរបស់អ្នកកំឡោះស្ដាប់ទៅមានន័យធ្វើឲ្យនាងញញឹមសើទុនដើម្បីយកចិត្តបងសំឡេងអង្គក្រានតលែងសើចព្រោះចង់ដឹងថាបងទៅបរាំងជាមួយអូនដែរទេស្រីយ៉ានិយាយពីផ្អែមល្ហែមដើម្បីយកចិត្តអប់ដៃអប់ជើងរបស់ស្វាមីឃើញគេជ្រឹមភ្នែកមើលហើយក៏ព្យាយាមហាមភាពស្រីស្រាមមិនយូរប៉ុន្មានក៏ត្រូវស្រាយព្រោះត្រូវគេលើក3ទើបត្រូវលើកដៃអប់កគេចាប់ព្រោះខ្លាចធ្លាក់តែដឹងច្បាស់ថាវ៉ាឡាឌីឡាគ្មានផ្លូវបណ្ដោះឲ្យនាងឈឺខ្លួនសំបីតាបន្តិចប្តីស្លាញ់ប្តីលងដល់ថ្នាក់នេះហើយមិនក៏មិនទៅជាមួយវ៉ាឡាឌីឡានិយាយហើយក៏បីប្រពន្ធចូលបន្ទប់និងប្រើជើងបិទទ្វារលាន់ក្ដៀងមកឲ្យដាក់ទោសតាមសម្រួលស្រីជាងល្អអ្នកកំឡុងគម្រាមដល់ការខ្នក់ខ្នាញ់មុននឹងបោះហ្វ្រេយ៉ាទៅលើក្រេធ្វើនាងសាក់ក្អាកក្អាយដល់ភាពស្រីស្រាមថាតបដល់ភាពរោរាលពេលដែលបបោមាត់របស់ស្វាមីវាលោកដល់ភាពខ្លាំងខ្លាសានសិចស៊ីប៉ាអូនកាចទេ
រឿងនេះត្រូវជួបដែរផ្ទាល់ហ្វ្រេយ៉ាសើក៏ខឹកមិនចង់ប្រាប់វ៉ាឡាឌីឡាថាពេលនេះថាឪពុករបស់នាងជាមនុស្សចាស់ណាស់មើលទៅបែបកាយតែម្ដងហើយគេសាច់មិនចាញ់ពេលឃើញពលិភ្នែករបស់ភេជាមើលមកដល់រឹកពីដែរប្រាប់ថារឿងនេះច្បាស់ជាឈឺខ្លួនហើយហើយត្រូវធ្វើយ៉ាងម៉េចនេះត្រូវលុតជង្គង់សំវត្តដែរទេអានេះចង់ឃើញនាងទៅសាយព្រមទាំងហាប់ខ្លួនឲ្យគេដោះសម្ដីបំពាក់បានស្រួលត្រូវមើលសិនថាភេជាគួរស្រឡាញ់ទេវ៉ាឡាឌីឡាសាយតាមដកាលឹងលំគួរឲ្យស្រឡាញ់កំពុងជាចាត់ចាប់បានព្រះមេជាទីស្លាញ់រងចាំតាត់អត់ស្ដាប់ភាកបន្តនៅវេលាក្រោយទៀតបាយបាយ